ៀបសួរបងវិសាចនៅជៀបសួរតលេងជៀបសួរបងប្អូនទស្សនិកជនទាំងអស់ដែលជួយចិត្តតាមដានទូទួលអ្នកកាត់ខ្មែរបាទហើយបងវិសាចថ្ងៃនេះបានពាក់អាវពណ៌ខៀវស្របជាមួយនឹងផ្ទៃអេក្រង់ស្អាតមែនទេណាមកពីយើងចូល summer ហើយយើងមានមិនណាចយើងដូរពណ៌តាមហ្នឹងដូរពណ៌តាមធាតុអាកាសតាមរដូវនឹងសាលីនឹងឲ្យបងវិសាចបែងជំរាបសួរបងប្អូនបន្តិចព្រោះខ្ញុំទៅយកអាសំដីដើមរបស់ហ៊ុនម៉ាណែតដែលនិយាយអំពីអារឿងមេមន់ហើយនឹងពងមន់ណាបងអូខេញ៉ែបែងជំរាបសួរស្វាគមន៍ជាពិសេសម៉ាក់វណ្ណសាគាត់រកបងឯងមួយថ្ងៃហើយបាទបាទស្វាគមន៍បងប្អូនទាំងអស់គ្នាអសជីជូជីជូជីមកខាង YouTube បាទឈ្មោះផ្លៃបាទឈ្មោះផ្លៃតែមិនឃើញដូចអ្នកគ្រប់តរថ្មីបាទហើយស៊ីនឿនសិនបាទស៊ីនឿនសិន Hello from Berry Amco North Carolina អូ North Carolina Joanne Lien បាទ Good evening Chanty Golden សួស្តី Saline 007 បាទ Hello brother and everyone.Hopefully everyone enjoy New Year but the food down car but so stay ឆ្នាំថ្មីភូមិឡុកភូមិឡុកភូមិឡុកបាទចូលរួមការជជែកជាមួយបងអូនបាទអរគុណបាទបងប្អូនភូមិឡុកមកចូលមកបាទឬក៏ចង់ចូលក្នុង stream yard បោះតលាក់លេខបាទតលាក់លេខតលាក់លេខជារិយានបាទបងជារិយានខាង Pennsylvaniaរាជនីសាមជាស្ដាយនិយាយខ្មែរច្បាស់បាទហ្នឹងហើយកាត់តាមអូវាបានសមៈបាទកំពុងតែដកក្អែលឲ្យមើលទៅបាទអ្នកណាពងដកក្អែលបាទសេងខាត់សេនជាយ៉ុងគូអ៊ីវនីងនៅវិសាលីមួងបាទថ្ងៃទី20នេះលោកប្រធានសង្ឃស៊ីអញ្ជើញមក Montreal Canada អូបាទងួន and Mao Chan បាទខាង YouTube សកុននារីបាទជារៀបសួរសកុននារីអឺ Time Drink បាទ Hi Crazy Stupid Guy អូខេនឹងជាអា Time Drink ហ្នឹងគឺពួកយួនណាគឺជាខ្មែរក្រោមឬក៏យួនឬក៏អីមិនដឹងជាមកពីយួនយួនជា friend របស់រតនាសូហ្វីហើយនឹងធីតា friend មកគេមែន friend ទេចង់និយាយនៅក្នុងលិខិតគេមិននឹងថាវានិយាយប៉ះពាល់យួនទៅជឿចិត្តហ្នឹងបើស្ដាប់ខ្មែរបានបើយួនសង្ស័យយួនជាខ្មែរបាទឡាវិសែនតាមរយៈអ្នកមីងសៅលីមួងខ្ញុំចង់ប្រកាសបងប្អូនដែលនៅកាណាដាទាំងអស់បាទថ្ងៃទី20ខាងមុខនេះគឺចំថ្ងៃសៅគឺលោកប្រធានសំរងស៊ីគាត់នឹងទៅសំណេះសំណាលបងប្អូនយើងនៅទីក្រុង Montreal ប្រទេសកាណាដាអញ្ចឹងសូមបងប្អូនអ្នកនៅកាណាដាទាំងអស់ជួយចែករំលែកព័ត៌មាននេះហើយប្រាប់គ្នាយើងឲ្យដើម្បីបានចូលរួមបានច្រើនបាទបាទនឹងចំណានផតបាទសុធីរាមីសួរថា Happy New Year ដល់លេអុយបាទលៀងអេងអាតលៀងអេងអៀតបាទជារៀបសួរអូវណ្ណសមខ្ញុំអត់បានរំទេបាទអឺសែនយូវ៉ាងបាទជារីយ៉ានចនសិនចៅចៅកែវបញ្ញាអនសមៈបាទឆៃឈរីសាតុកញ៉ាខ្លាយជាមេមន់ជារបបប្រកាបាទវិជ្ជនីសែនកែបញ្ញាអឺពូដកហាវអៃឡាប់អាក្លូមុននឹងបាទមុននឹងខ្ញុំចាក់វីដេអូអាក្លូបងបានមើលខ្ញុំចាក់ម្សាទៀតអូបានមើលគឺពងវានឹងហើយគឺពងហើយស្ពោស្អីឥឡូវចឹងខ្ញុំត្រឡប់ទៅចាក់អាក្លូឲ្យថ្ងៃស្ងាត់ខេត next សង្ឃឹមថ្ងៃមួយបាទជិះសួរលោកពូរាជនីសែមបាទជិះសួរលោកវិសែមអឺបងស្រីលោកវិសែមជិះសួរអឺបានសមបាទជិះសួរយកថ្ងៃនេះស្អាត
Sara chào dì và David Kim và good evening. Sẽ chạy lô cây và men vô cùng ru bộ tam hôn xe bê rộp cho chăm mà nó còn dễ khen đề rê kim nà vi chê lẹ sinh gô và lẹ sinh gô xuống đây nà vi chê cho nà bố xít ô lục bù Richard Mâu và xuống đây chăm mây bù bàn rộm bạc chạ rộm xe lưu cho mùi xong đạch mông hả rộm xe lưu cho mùi xong đạch ô chồng dê thằng mà cu chồng dê mà nè mà cu ô bố anh dê rượu bua là nào vị chế sọc sọc phía và chan na bầu lan ý buồn hắn hết thế mà ok dạ rồi còn ai giờ na rè nhá bọn miền video bà hai dương mà chưa con đã chấm riêng con pram con đã chấm riêng ok hay dòng tay có rom nào giấy khi mà đâu tê bỏ nó đập răng cho chân nằm răng Marizon Kavi đập bóng bay và sốt đây chân nằm thamay tổng hợp này bóng vôn sọc thamay tổng hợp này bóng vôn cho chân nằm thamay mấy ấy dạ lấy bóng bí sạch mơ bị đau ạc lâu thì chứ chẳng ok mơ ạc lâu đi ai lôi anh đã xa một mẹ khơi xong bằng trong nhau này. Em đã xa được cầm hôn chụp từ lòng mẹ. Thế này em đang được thọc bằng tay nhóm nó đã xa anh chẳng. Em sợ thằng ca xa anh cứ đập bê đầy nhóm miền. Em sợ thằng bê nào bằng nhóm miền. Em cứ nhóm ọt tầng. Em mẹ thấy nhóm ở đây này. Em cầm hôn này cứ chỉ cầm hôn giả cùng. Em nhóm cầm bông giả rong chăm tất khoa. Đập bê mướp ca xa mò. Em nhóm ọt con bằng phôn. Đại chê bình dục. Bộ dân chấp nam đang bị bạc đai tê. Là hốt đó bạc đai linh. Ai không nghe nhóm chỉ cường chụp chạy bằng phong thua từ lý ốc nhà mà chả luôn bọc lôi kê mày này anh ngay đi nhóm xong ra bằng phong anh nhóm bọc lôi ốc nhà mình anh đi nhạc anh là thao bình dục anh bình dục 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 đỏ cái đất thao anh quay chơi bằng mẹ là cường chụp chạy cường ba rồi mày đi này cường chô đấy anh không nghe nhóm chia sẻ thật và nặng si I love you anh là bê là nhóm bị áo thông nhóm mơ khơi bằng ai được ác này anh sắp tại chia sẻ thay anh bằng phong được ác này này anh là cốt sắp tại khai chi nạ miền anh không nghe anh là cỏ mũi bạn chưa được xua chạy anh lôi cầm hôn dương anh chiên cháu sơ bởi môi liền anh sắp lúc anh viết sắp cả rút chào ông chà anh bái cơ bó này anh chăm sắp lại trang nhầm anh bụi dương cực chiếc sắc thay anh chá lên đó mình nhé đã mà mờn trong mà rồi nhé không viên mà liền lôi sắp Ấy thỏm nát đặt mà mến ốc nhát đặt xa xa mến cao sắp vào mối liền xay thôn xay thôn này anh xay thôn này chạm ngay đi tao xay thôn này xay thôn tao hơi bằng phôn mấy đá cặp lại nhạc lộ nữa các phước văn xã mạng này dây trâu của cặp lây nó viêm khá chế hãy đây em khá của cặp lây những bạc phụ khí viết này vì này dây cặp lây những viên dây vay bà hà và phụ ốc nhà phụ ấy nâng cực tập tóc ta vì mình dây nẹ nà nơi bị cao nòng nà nói vì ốc khá dây nè bạc phô lệ miên trăm nếp à khlô nâng à khlô nâng nực cà bọc chân nọt bói cơ vì chui xài chân nọt xài ấy ôi cái nạp bạc kì chân nèm nói anh ấy dừng mơ tới khi chia bắt buộc đi về từ đại đấy ông quân à ca này dây gặp lại bảo viên này viện ông định dây bắt po là mấy thông nông cái nông na na thì mình dây ta trồng ta ông nhà bao ta phần này rồi bị bắt po bị khai thì bạn vì cô anh đẹp với châu sầm lấy của clo này vì sao ta khi về cầm bắt po là bỏ hôn mà nay po cái nắp bạc chỉ cho nông na thì vì tôi dựng chạm mà là cái bề là bỏ chân áo kiểu vay bà khang cái nắp bạc trăng kiểu vay bà rừng sau bài giảng rút đi tiếp cho nên ai dễ việc vay và hai cục bài giảng là hay chẳng những sau là một ha nẹp vô xử lý của cầm một lô nó cứ chỉ bạc bộ bậc này việt đấy và nên là bộ cái nào bạc chỉ cho nên từng nói về dễ xây có bạc bò là mấy đứng này pro vi âm dễ
ทำดอมได้ป่ะเป็นยังไงเรื่องออกงานไปปอกกับอะไรแบบโอเคบองแล้วยังในเยปีวิดโอมวยเทียดในเยปีเรื่องเปรตจีป่ะแล้วยังประตอนในเยปีเรื่องเปรตจีมาดองเปียปอนจะนั่งสำได้คนมาไหนปองได้มายังยอสำได้คนมาไหนไม่จ่าเอามาได้ประเทศมวยเทียดประกาศจะหาในไพ่ชมส้มทำการในกองออกปีการพื้นดามวยแต่ครั้งจากใดระบาดครัวในเปียปอนดังตะเลนี่อุตตะเลได้ปราบปรารูปยังบ้านจูนออระเบียดนี่ตะดอตามปัจจัยที่เฮาจังบ้านถือให้จงกรอนี่ประมาณថ្ងៃមុនមានកសែត1មានអ្នកវិភាគខ្លះគាត់ចេញមកគាត់ថាធ្វើនេះដើម្បីឲ្យប្រទេសមហាអំណាចមួយយោនាវាចម្បាំងយកមកដាក់ប្រទេសមួយទៀតបង្កើតហានិភ័យខ្ញុំសូមប្រាប់ទី1រដ្ឋធម្មនុញ្ញកម្ពុជាគ្មានឲ្យមូលដ្ឋានផ្ទាល់បរទេសនៅលើទឹកដីរបស់ខ្លួនទេហើយកម្ពុជាគ្មានមហិច្ឆតាឬគ្មានគោលគំនិតហើយគ្មានភាពក្លាហាននៅក្នុងការប្រឆាំងរដ្ឋធម្មនុញ្ញខ្លួនឯងទេទៅមកហាកន្លែងហ្នឹងយើងនិយាយមកចង់ខួតមែនទេសិតតែគ្មានភាពក្លាហានប្រឆាំងរដ្ឋធម្មនុញ្ញខ្លួនឯងសពថ្ងៃហ្នឹងអាណាពួកហ្នឹងគេដែរគោរពរដ្ឋធម្មនុញ្ញខ្លួនឯងទាំងការដ្ឋធម្មនុញ្ញណាបោះស្នោតឲ្យឪជាប់ឲ្យកូនឡើងកាលអំណាចនោះវារត់ក្នុងរដ្ឋធម្មនុញ្ញមកឃ្លាមួយណាដែលគេចាអញ្ចឹងហើយមកនិយាយខ្លួនឯងនឹងខ្លាំងណាស់មិនហ៊ានប្រឆាំងរដ្ឋធម្មនុញ្ញហើយអាណានោះកែច្បាប់ប្រមាណដងឯងគាត់នឹងឃើញស្អែកឡើងមកយកហ៊ុនសែននឹងឃើញភ័យមកយកស្អែកឡើងកែច្បាប់រដ្ឋធម្មនុញ្ញអាហ្នឹងមិនប្រឆាំងរដ្ឋធម្មនុញ្ញទេរដ្ឋធម្មនុញ្ញគេកែម្ដងម្ដងនោះតើតែមានការជំនុំជម្រះគ្នាហើយមិនមែនជាកែមកយកនឹងបានសម្រេចទេគេត្រូវការជជែកគ្នាដេញដោលគ្នាច្បាប់នឹងតើប៉ះពាល់អ្វីខ្លះបើសិនជាកែទៅអានេះអត់ទេខ្លួនឯងមករដ្ឋធម្មនុញ្ញចង់កែចង់ធ្វើអ្វីតាមតាមអំពើចិត្តខ្លួនឯងចង់បានហើយតាំងមកនិយាយថាអត់មានអត់មានរំលោភរដ្ឋធម្មនុញ្ញខ្លួនឯងអានឹងមកថាវាជាសម្ដីឥតប្រយោជន៍មែនបោះអហូតអហូតម្ល៉េះនេះនិយាយអត់បាក់ការមែនបាទទៅពូវ៉ាន់មិនឲ្យប្រទេសណាដាក់មូលដ្ឋានទ័ពនៅក្នុងទឹកដីកម្ពុជាទីពីរយើងមិនអោយប្រើប្រាស់ប្រទេសយើងជាមូលដ្ឋានប្រឆាំងជាមួយប្រទេសណានោះទេកុំថាមូលដ្ឋានទ័ពសំបីតែធ្វើសកម្មភាពផ្សេងៗប្រឆាំងប្រទេសណាមួយក៏យើងមិនអោយនោះដែរនេះជាមូលដ្ឋានរបស់យើងបាទហើយទី3 4 ម៉ែត្រកន្លះយកកប៉ាល់ច្បាំងដឹកកប៉ាល់ហោះមកចូលកប៉ាល់ច្បាំងមួយមួយដឹកសិតតែ100,000 45,000 តោនចាក់តូចបំផុតខ្លះចូល100,000 តោនកប៉ាល់ហោះលើនឹងរាប់រឿងដឹក4ម៉ែត្រកន្លះកលតាំងពីក្រៅបាទអញ្ចឹងបានការកង្វល់នេះខ្ញុំសូមបញ្ជាក់កែមុនសម្ដេចតេជោលោកបានចេញបញ្ជាក់ហើយវាគ្មានតមូលហេតុអីអូខេយើងចង់និយាយកន្លែងហ្នឹងតិចបងហ្នឹងគេនិយាយថាហ៊ុនម៉ាណែតគេថាមិនមានកប៉ាល់ហោះឯណាដឹកចូលទៅដល់នឹងខ្ញុំវាអស់វាអស់សំណោចត្រង់ថាលើកយកពីរឿងកប៉ាល់ដឹកកប៉ាល់ហោះឯណាចាំបាច់ហោះចូលទៅដល់ហ្នឹងបងចូលទៅប្រជាត្រងងប់អីនៅក្នុងហ្នឹងកប៉ាល់ហោះទៅពីមនុស្សដល់បាត់ហើយបាទវាដាក់អាពលានយន្តហោះនៅកោះកុងឬក៏វាយកកប៉ាល់ដឹកយន្តហោះហ្នឹងណាមកចតនៅកោះកុងមកចតនៅកំពង់ផែរៀមណាពីហ្នឹងកប៉ាល់ហោះបើវាចង់ហោះទៅហ្នឹងណាតែ2មនុស្ស3មនុស្សវាហោះទៅដល់បាត់ហើយគ្រឿងអីចាំបាច់ទៅដឹកតាមកប៉ាល់ទឹកត្រែទៅហើយយកកប៉ាល់ចូលទៅក្នុងហ្នឹងបានប្រយោជន៍អីសំសខាខ្ញុំសួរតិចតើវាចង់និយាយថាប្រជាជីវៈហ្នឹងចម្រូវវត្តហ្នឹងមិនអាចឲ្យ aircraft carrier ហ្នឹងចូលមកបានទេបាទប៉ុន្តែយើងចង់ប្រាប់ថាតើ aircraft រកតោហ្នឹងគឺគេមិនបាញ់ចាំបាច់ដឹកមកទេ aircraft របស់ carrier របស់កៀងហ្នឹងគេចតនៅកណ្ដាលសមុទ្រហ្នឹងព្រោះខ្មាស់ហើយប្រទេសហ្នឹងវាបាញ់មិនដល់វាទៅមិនដល់ហើយវាស្រួលជាប់នៅកណ្ដាលវាចតនៅកណ្ដាលសមុទ្រហ្នឹងស្រួលវាផ្លោងណាស់ហើយបើវាចង់បញ្ជូនមកវាមិនបញ្ជូនដល់ធំហ្នឹងទេវាបញ្ជូនដល់ទូចមកបាទលំមមកលំមតាម20 30គ្រឿងហ្នឹងខ្ទេចហើយយូរថ្ងៃច្បងហ្នឹងអាហ្នឹងបើយើងនិយាយពីភាពដែលបើកផ្លូវឲ្យមានសក្តិមែនគឺគេបញ្ជូនដល់ហ្នឹងមកហើយអាហ្នឹងដំណាក់គេគិតឃើញណាប៉ុន្តែក
ការនយោស្ដីបោះស្រាយបោះហ៊ុនម៉ាណែតដូចជារឹសភ្លើមនុស្សរងគ្រោះយ៉ាងដូចជាមនុស្សមិនដែលចូលសាលាតបសាលាអួតអីចេញពីស្អី West Point ផងដូចមិនដែលស្គាល់សាលាក៏អត់អីដឹងតើបើជាតាហ៊ានគេធ្វើមិនវិញច្បាំងប្រទេសជិតខាងចឹងអាណាគេយកអា Space Aircraft Carrier នឹងចូលមកក្នុងដល់ក្នុងទឹកទន្លេរាក់ផែលចឹងហើយយើងធ្លាប់ screen មហាសាររដ្ឋអាមេរិកម្ដងដល់ឥឡូវវាចតមួយនៅអ៊ីស្រាអែលនៅកណ្ដាលសមុទ្រអ្នកណាទៅប្លោកដល់វាឥឡូវកំពុងដល់ប្លោកដាក់អៃរ៉ាន់នោះប្រមាណ100ដល់ប្រមាណគ្រាប់ប្រមាណតំបន់ណាកំពុងដល់គេកំពុងរជួលយបល់ខ្លាច screen លោកលោកទី3នឹងផ្ទុះឡើងហើយឥឡូវកំពុងកើតឡើងអានេះយើងត្រឡប់មកវិញយើងចូលរឿងអន្តរជាតិនឹងតិចបងប្អូនតិចទៀតយើងត្រឡប់មកវិញយើងចង់និយាយរឿងនឹងតិចដែរតែយើងចង់អាប់ដេតរឿងពិភពលោកតិចដែរតែជួបខ្ញុំចង់ជួបបងបិសាតិចថាម៉េចមុននឹងថាកំពុងតែផ្លោងទៅអ៊ីរ៉ាន់ឬក៏យ៉ាងម៉េចអ៊ីរ៉ង់ហ្នឹងវាផ្លោងដាក់អ៊ីស្រាអែលឥឡូវអាមេរិកបែកអាប់អ៊ីស្រាអែលអាមេរិកផ្លោងដាក់វិញប្រមាណ80គ្រាប់ជាងដាក់លឹងចង់ផ្ទៃអូខ្ញុំអត់ដឹងដែរពីព្រោះខ្ញុំឃើញថាស្ងប់ស្ងាត់ហើយពីម្សិលមិញខ្ញុំអត់ដឹងថាឥឡូវហ្នឹងក៏បន្តឆ្លើយឥឡូវចង់និយាយថាថៃជាបើយើងមិនច្បាស់ថ្ងៃទីខ្ញុំមិនដឹងថាតែថ្មីថ្មីហ្នឹងថៃជាអាចទឹកមុនឬអីព្រោះខ្ញុំអត់បានកំណត់ថ្ងៃទីវិញអូអូខេអូខេបាទយេពីព្រោះថ្មីថ្មីហ្នឹងឯងបាទថៃថ្មីហ្នឹងនឹងបាទយើងចង់ប្រាប់ថាអាហ៊ុនម៉ាណែតនឹងនិយាយសម្ដីមកដោយមិនដឹងតែខ្លួនឯងនឹងចេះមករៀនសូត្រដល់សហរដ្ឋអាមេរិកមកសាលា West Point ហើយមិនដឹងថាតបគេប្រើមិនគេដែលចាំបញ្ជូនព័ត៌មានមកម្ល៉េះគេជូនថាទូរម៉ូតហ្នឹងតែ420 30គ្រឿងហ្នឹងស្រុកយូរហ្នឹងបើងអស់បាត់ហើយបាទនឹងនិយាយការប៉ិចឹងបាទបាទហ្នឹងហើយបងខ្ញុំគាត់តែចង់ប្រាប់ថាហ៊ុនម៉ាណែតនិយាយហ្នឹងគឺបោកបានតែសេរីមនុស្សរបស់គណៈបកជាជនមួយចំនួនហើយអ្នកមនុស្សគណៈបកជាជនខ្លះហ្នឹងក៏គេមិនជឿដែរបងគេចេះតែស្ដាប់ទៅហើយលេងពួយហាឡើងដូចឧទាហរណ៍ថាព្រួយបារម្ភថាមានគេថាយកកប៉ាល់ដឹកកប៉ាល់ហោះចូលទៅដល់ហ្នឹងញៀវដល់អត់ដែរគ្មានអ្នកណាគេនិយាយខ្ញុំដូចជាមិនដែលឮគ្នាយើងណាគាត់និយាយអំពីរឿងដែលថាយកកប៉ាល់ដឹកកប៉ាល់ហោះអីណាចូលទៅកាន់ប្រេជីងខ្ញុំដូចជាមិនដែលឮទេអាពាក្យសម្ដីហ្នឹងខុនម៉ាណែតជាអ្នកនិយាយខ្លួនឯងចោទប្រកាន់ខ្លួនឯងហើយឆ្លោយដោះសារដោយខ្លួនឯងសួរថាគេចាំបាច់ទៅយកកប៉ាល់អាការនីវាចម្បាំងដឹកកប៉ាល់ហោះចូលទៅអាប្រេជីអាមានទទឹង100ម៉ែត្រហ្នឹងធ្វើអីខ្ញុំសួរអញ្ចឹងណាតែចម្ការចំបៃហើយខ្ញុំអត់យល់ហើយអាពាក្យហ្នឹងវាបានមកពីណាណាអាកប៉ាល់ដឹកចម្បាំងដែលដឹកយន្តហោះហ្នឹងគឺគេពាក្យច្រើនគេចតនៅកណ្ដាលសមុទ្រណោះបាទគេចតនៅកណ្ដាលសមុទ្រហើយពីព្រោះអាកប៉ាល់ហោះគេហ្នឹងគឺវាហោះតែ1នាទី2នាទីហ្នឹងមកដល់ដីគោកបាត់ហើយកប៉ាល់អាល្បឿនកប៉ាល់ហោះចម្បាំងហ្នឹងលឿនជាងកប៉ាល់ហោះយើងធ្វើដំណើរទូទៅហ្នឹងគឺល្បឿនវាលឿនជាង3 4ដងលឿនជាងសលេងលឿនជាងអីទៀតណោះបាទវាហោះតែមកព្រឹបហ្នឹងគឺមកដល់បាត់ហើយឬអីចាំបាច់អីតែវាសឹកចិត្តទុំនៅលើអាកប៉ាល់ដឹកយន្តហោះហ្នឹងត្រែកជីកតាមអាប្រេកជីកហ្នឹងវាគេចេះលើកយកអាចំណុចហ្នឹងមកនិយាយទៅរួចហើយរៀននៅសាលាវេស្ពួយណាបងបិសាចមែនថាដូចពួកយើងមែនពួកយើងអ្នករើសខ្ចៅរើសខ្ចងរើសក្តាមមែនណាគេរៀនសិតនៅសាលាវេស្ពួយសាលាយោធាជាន់ខ្ពស់ហើយនិយាយចេញមកតែលែងតែលចឹងអីមិនថាអ៊ីយ៉ាប់មែនម៉ាក់វ៉ាន់សាក់ចេះឲ្យខ្លួនម៉ណែតបោកបានដែរម៉ាក់វ៉ាន់សាក់យ៉ាប់ហ្នឹងបាត់មួយទៀតរឿងវានិយាយថាកម្ពុជាគ្មានភាពក្លាហាននិងរំលោភរដ្ឋធម្មនុញ្ញខ្លួនឯងមកពី40ឆ្នាំនេះមកតាអាណាមលោករដ្ឋសម្ដីរាល់លើមានលោកតែរហូតរាល់ថ្ងៃនោះលោករាល់ថ្ងៃវាមិនដែលខ្វល់ខ្វាយរដ្ឋធម្មនុញ្ញគេឲ្យប្រើច្បាប់គុកប្រំដែនថ្មីគេឲ្យប្រាប់100លើ1លើ1000លើ100,000បាទ1លើ100,000ខ្នាតប៉ុន្តែវាមិនយកទៅប្រើណាវាយកឲ្យប្រើ150,000 125,000វាយកទៅបន្លែងប្រើឈើថ្មីដើម្បីវាស់បកគោប្រំដែនសពថ្ងៃនឹងវាស់ឲ្យយូរហ្នឹងអាហ្នឹងវាមិនរោគរដ្ឋធម្មនុញ្ញហើយមិនជាយេណាហើយរដ្ឋធម្មនុញ្ញគេឲ្យគោរពសិទ្ធិមនុស្សគេឲ្យគោរពសេរីភាពគេឲ្យគោរពប្រជាពលរដ្ឋមានសិទ្ធិធ្វើនយោបាយឯងហើយវាមិនរົບរដ្ឋធម្មនុញ្ញវាបិទគណៈបច្ឆັງមកឲ្យចូលបោះឆ្នោតសពបែបយ៉ាងវាចាប់គេដាក់ទុកគ្រាន់តែគេបញ្ចេញមតិវាបិទគេមិនឲ្យតវ៉ាឲ្យសពបែបយ៉ាងហ្នឹងវាមិនរົບរដ្ឋធម្មនុញ្ញបាទហើយមួយទៀតវាបើចុះហត្ថលេខាជាមួយយួនដើម្បីបោះប្រកាសព្រំដែនថ្មីបើកឲ្យយួនចូលមកនៅពេញប្រទេសហ្នឹងអាហ្នឹងមិនរត់ថាធំទុញ
มันรมลงรถทำด้วยรถทำทำด้วยใครจ่ายทำมันเอาไว้ไว้เอาลบเจ้าดังอ๋อเนื้อการไปรถทำด้วยไปไปตลาดนั้นเอาลบเจ้าแล้วก็สติสัญญาจะมวยยืนแต่สติสัญญาครบใช่ปะจีสติสัญญาเรามายองเกิดนอนนั่นก็เอาลบเจ้าเวียนมันลบเจ้าแล้วนั่นเวียนมันรมรถทำด้วยท่าที่เวียนมันยืดไปใจท่าเวียนมันเห็นรมลงรถทำด้วยคนไหนบ้างพอเรื่องใดมันเห็นไอ้ตอกบอลติมันได้น้องเด็กกัมพูชาเจ้าอาณาบางไอ้ยูนโจลมาไวทำไมก็หอมนอมยูนมาไวอันนั้นมันรถทัพทำตัวเนี้ยเนี่ยรถทัพทำตัวจะดังก็เกมันเอาไอ้เมียนตัวบอลเต็มนักลงประเทศกัมพูชาได้บ้างยัยเปรืองบองยัยเปรืองท่าเกกีธาเกมันเมียนสิกไรคลาฮานรวมโลกฉบับรถทำรถคนไอ้ขยมโดยกำปองจางโจจะมือขยมมันอาจจะขยมบานก็ปีตกฉบับรถทำรถขมายหรือก็อย่างนั้นเด้บ่าบอดได้จะโจจะมือปีกูเกิลภาษาเทียดปีโปรยยังดังท่าในเรื่องขนมฉบับรถทำรถนั้นคือบางกำหนดอันปีตุ่มหุ่มแผ่นใดตุ่มหุ่มใดใดระบักหมายบ่าคือบริเจนจากกัมพูชาเมียนใดใดตุ่มหุ่มร้อยแปดสิบมวยป้อนโซนสามสิบแปดกิโลเมตรเลยบ่าคือฉบับบ่าคือปีเจ็ดฉบับปัจจัยคือยมมันดังท่ารอไงนั่งหายเอาไว้บางทีมันเลยในขนมกันเนี่ยปะปีเจ็ดจนนั่งวิ่งมันเฮียนในเย่เปลี่ยนนั่งมันขมิ้นน่ะนาเฮียนแต่ตัวสกอร์ท้าแต่ในยืนนั่นคือในแต่มีตัวพมร้อยแปดสิบมวยปอนโซนสามสิบแปดนั่งเองบ่าอันนั้นสุธาตาปุ่นนั่งวีกรุบฉบับรถทอมน้อยหรือมวยก็อย่างน่ะบ่าin sit many ต่อบัตรบองอ่ะแล้วไม่เชื่อหุ้นมันน่า is too big prime ministerเย่ให้บรรทาน่ะไงบ้องวีโดยเจนี่บ้องโอเคขยมมันแล้วขยมโยบานตรมแต่ชีพภาษาอังกฤษภาษาแต่ขยมไวในเรื่องคอมพิวเตอร์นั่งมีคีย์บอร์ดสกมายจังชีพภาษาอังกฤษก็มีฉบับรัฐธรรมนูญขมายบอกปลายชีพภาษาอังกฤษไอ้บ้องภาษาเมื่อต้องเอาคณีดังไปดังบ้านี่นี่คือฉบับรัฐธรรมนูญขมายบ่าในขนมชนามกากใบบ่า we the people อะไรนี่ในขนมจุ่มปุกจุ่มเมตรามุ้ยจุ่มปุกมุ้ยบ่าเมตรามุ้ยจุ่มปุกปีบ่านี่คือในเยอมปีบรณะเพียบตักใดบ่า sir บ่า chapter one บ่าใบเบอร์ article ที่ปีมีในจุ่มปุกที่ปีบ่านี่คือในเยอมปีกับนัดตุ่มโฮมใจใดระบอบปฏิเชียนจากคัมพูชาบ่าคือมันอายรมโลกบำเพียนบ้านบ่ามันอายรมโลกบำเพียนบ้านได้แผนตีนั้นจะบางกับน็อตในเลือดรมวัวมวยเลือดมารอยป้อนหรือเรามวยเลือดมาใส่นะบ่าบ่ามวยในเลือดมาใส่ในเลือดแผนตีได้กับน็อตขนมจะล็อชน้ำมาป้อนประบุนร้อยสามสบายได้ชน้ำมาป้อนประบุนร้อยห้าสบายบ่าพายจะบางจะตัวสกอลตะบานตะตัวสกอร์จีออนละเอียดในขนมจะล็อกชนะมาป้อนบุญรอยหกใบดาชนะมาป้อนบุญรอยหกสมบูรณ์เคยไงบ่าเนี่ยคือจีรอทอมมันขมายหาเลยยิงสูดาตาระบอบคนใส่นี่โยพายตีแต่จอจ่าจะมวยยวนนั่งไปโยพายตีน่ะหลายคนมาได้หนี้ไทยมันเฮียนนะหลายคนมาได้หนี้ไทยขมายนั่งมันเฮียนรุมโลบมันเฮียนไอ้กี้รุมโลบเลยชาวรอทอมมันยันบ่าแล้วเมื่อตาเนื้อเปย์ได้วิ่งโยพายตีตะกูวอจมูกยวนทำไมเนี่ยตาวิ่งโยพายตีน่ะขนาดน่ะเฮ้ยพายตีนั้นเทเวนเลยน่ะเทเวนในตีน่ะบ่านี่ในขนมรับทำมันขมายังเมตรามุ้ยจมูกตีปีบานในเย่ท้าคือจะพายตีแบบบานเทเวล้างในขนมจะหลอดชั้นน้ำบ่าเมย์ between the year 1933 and 1953 and internationally recognized between the years 1963 to 1969คือภายตีได้บานกับน็อตมีตรฐานขนาดมวยเลื่อมร้อยป้อนบ่าได้บานเทเวล้างในขนมจะล็อกชนะมาป้อนประมาณร้อยสามสิบใบและชนะมาป้อนประมาณร้อยห้าสิบใบให้ตรักบานจากตัวสกอตเชียร์อันจากเชียร์บ่า internationally recognized ตรักบานจากตัวสกอตเชียร์อันจากเชียร์ในขนมจะล็อกชนะมาป้อนประมาณร้อยหกใบและหกประมาณ
นี่คือเจียพอตังนี่คือเจียเอาไว้ได้มายืนเตยเดาสาตุกมันเอาบัดบองให้เตยแต่อันวอดบ่าเตยแต่อันวอดอย่าโอเคบอกอะไรวิญญาณนั้นอันนั้นยังลึกโยเรื่องนั้นมารุมลักมาบังหายเดาสาแต่เปลี่ยนสมัยเดาตาเกนยิ่งได้เกเหมือนเฮียนรุมโลบารอทองเหมือนเลยเนี่ยบ่าเปลี่ยนสมัยนี่ยังนั้นมอดฮะสกามาเพียจวนจึงนะบ่าบ่าเป็นตรมตารุมโลบเรื่องปัญหาบูรพิษแดนใดนั่งเกี่ยวรมโลกจังสึกนุกเกี่ยวรมโลกจังสึกปิจิบรอดเกี่ยวรมโลกจังสึกบอชนาทบอปีปิจิบรอดเลยยังเกี่ยวประเทศปิจิทับไตได้ยังตัวสกอลอยอันตรายจิตปนแต่บอชนาทรอดเลิกเวียนได้เมียนสึกสลายพิษเมียนบางหลงหอบจิตทับไตนะวิลุชพลัมสลักชนาทเหล่านั้นให้เวียเจ้าทาวิมเห็นรมโลกไม่กับเกี่ยวรมโลกบาร์ไรให้ทำไมนี้ขนมรถถังทำน้อยจนเยอะท้าบะมดหนึ่งเยอะคลายตะจีนหรือยุโรปไรต่อเยอะกับนางรีสันปัญหาคนมาไหนได้ชอบกับนางรีปีนเกาหน้าเบี้ยวมาเวียดเจนปีเมย์แต่เฮียนมาเวียดโจลทวนยุโรปไรลอยนั่งหอยบอชนอมเลยคลอยนี่คือคนใส่นั่นแหละโชว์ชิโมจีนในยุโรปไรปัญหาให้เดียวคนใส่ตีเอาอย่าคนมาไหนมาลอยอันนั้นมันรบลอยรถถังทำน้อยท้าวเวียดมอนในเยอะมันจะขมักเกออันนี้เวียดกันนัดเวียดคุกบาลีก็โดนเอาไว้ยังอ่างกุยกันกับก็บางไม่ก็โกรนั่นยีดำมาได้ไอ้เนี้ยมันเอาที่ยืดเส้นต่อว่ามอเกตต่อไปจังยีใส่ก็บางเลยพอเป็นยีด้วยซอยยำเธอเลยมันจะชวนเองเอาคนแรกยังเมื่อบางคนมันแรงยีอะแล้วจ้าวิโดมยียีก็ซอยยำเธอเมื่อโดยเวียนแล้วแจ้งเวียนไกลคลางตาเนี่ยเวียนกู้ซอได้อ่ะนั่นยีมาซอยยำจังหนอเวียนยีมาเธอเมื่อตะกี้มันดังใส่กระเป๋าดังถึงจูนยังไม่ขบวนเธอสกรีนยังไม่เคยอุดไอ้มันสุดอันเนี้ยมันยิ่งดอเลยสารดำไรเดินเอาไปสปอยเรื่องเอาไปสปอยใจมาเลิกเกอร์ใช่ไหมบางคนเจ้าวันทาให้บางไปซ้ายเมียนไอมีประเทศปัตติบางจังยอมว่าประเทศเรื่องนี้เรื่องหล่อแต่เรื่องเลยยีเรื่องประจีประจีตะโจนะนะมาให้อะไรนี่คือยังเคยทายวนเบียโดยทาเบียและคณะโดยทาปัง5อย่างปีการมันสบายจัดมาบางครั้งอย่างปีการมันสบายจัดเรื่องเชื้อประจีเรื่องไอ้นั่งหาวอะไรนี่คนแสนกี่บ้านเดี๋ยวยีชายตอบแต่ยุนเดชาอันนี้เป็นกรณ์แต่เชื่อกับรงน่ะลายได้บ่ากับรงน่ะลายที่เราได้แล้วมีอย่างไม่บอกมือตื้อประจีนั่งบ่ายุนมันสบายจัดจังตาเมื่อตื้อจะยืนมันจะยืนก็อย่างไม่มันให้ได้ไปเชื่อมาร้อนนั่งบัดหรือก่อนบัดบ่งอันนั้นยังกับปงจะเช็คกันนี่เรื่องนั่งมาดาวตื้อบ่าอันนี้เชื่อกันนักเชื่อมั้ยอะไรเนี่ยมันชื่อถ้าฮอนไซนั้นเฮียนประชังมายูนดิบ่าได้เธอชกายกิลังร่มมาชวนได้ก็ได้ไปเฮียนประชังติกาลนามเวตึงมาปฏิกรรมมาเรื่องไอ้ประชีนี่อันนี้ខ្ញុំជឿថាជានយោបាយរបស់វាដើម្បីបញ្ញាក់អារម្មណ៍ប្រជាប្រដ្ឋទេឲ្យប្រជាប្រដ្ឋគិតថាអូហ៊ុនសែនហ៊ានតតាំងមួយយូនឲ្យគិតថាអូហ៊ុនសែនមានជានយោបាយខ្លះវាចង់ត្រូវការប្រជាប្រិយភាពពីប្រជាប្រដ្ឋឲ្យគ្រប់គ្រងកូនវាទេពីព្រោះការដឹកនាំរបស់អាហ៊ុនម៉ាណែតនេះវាគ្មានអីបន្តទៅទៀតទេវានឹងជួបផលវិបាកកន្លែងណាមួយហើយប្រហែលវាលើកយ៉ារឿងហ្នឹងមកធ្វើជារឿងចំណេញនយោបាយដើម្បីចង់ឲ្យប្រជាជនគ្រប់គ្រងនៅការដឹកនាំរបស់ហ៊ុនសែននឹងបន្តទៀតគេចង់ឲ្យប្រជាជនមើលឃើញថាអូហ៊ុនសែននឹងជានិយមដែរហ៊ានប្រឆាំងជាមួយយួនប៉ុន្តែលេគេមើលថាហ៊ុនសែនហ៊ានប្រឆាំងជាមួយយួនពីកាលតាំងពីដើមមកហ៊ុនយួនទីអីបាននឹងយួនចង់ឲ្យបាននឹងយួនឲ្យលើកប្រជាជនចេញពីបឹងទន្លេសាបហ៊ុនសែនលើកយួនទៀងទីឲ្យមានផ្ទះសម្បែងនៅហ៊ុនសែនកាត់ដីកំពង់ឆ្នាំងឲ្យយួននៅហើយគេមកចង់ស្អីទៀតយួនចង់បានដីកន្លែងណាធ្វើចម្ការហ៊ុនសែនកាត់ឲ្យយួនចូលមកប្រាប់ហ៊ុនសែនពេលបោះឆ្នោតថ្មីថ្មីនេះដើម្បីឲ្យមើលថែប្រជាពលរដ្ឋគេដែលរស់នៅខុសច្បាប់ប្រមាណ 100,000 នាក់ហ្នឹងឲ្យមានច្បាប់ហ៊ុនសែនកូលតាសញ្ញាណឲ្យហើយមានកន្លែងណាដែលហ៊ុនសែនបញ្ជាក់ថាហ៊ុនសែនមានប្រចាំជាមួយយួនវាអត់មានសោះណាហើយទៅដល់លើកនេះអារឿងប្រេជីហ្នឹងជាកលល្បិចកលនយោបាយទុច្ចរិតរបស់វាដើម្បីតាក់ទាញនៅទឹកចិត្តប្រជាពលរដ្ឋឲ្យគេមើលឃើញថាហ៊ុនសែនហ្នឹងគឺចង់ការពារជាតិអីណាហ៊ានប្រឆាំងជាមួយយួននេះវាខ្មោចហ៊ានប្រឆាំងនេះគឺអពិតអារឿងជាល្បិចកលនយោបាយរបស់វានិយាយត្រង់គ្នារួចហើយបាទអឺអញ្ចឹងឥឡូវខ្ញុំសួរបងវិសាតិចបើសិនជានឹងមិនហ៊ានទេអញ្ចឹងមានន័យថាកម្រោងហ្នឹងគឺបោកចិនហើយបោកចិនក៏ហ៊ុនសែនក៏មិននេះប្រហែលទេណាកុំចង់រស់ស៊ីបោកចិនណាបាទបើសិនជាប្រេកជីវិតនេះវាចំណាញ់ទាំង2នាក់វាចំណាញ់ទាំង2នាក់អាចិននឹងយូនវាចំណាញ់ទាំង2នាក់មិនមែនបោកទេបាទកម្រោងនឹងបានសម្រាប់អាចិនមានលក់ផលិតផលវាស្រួលដឹកជូនមកចូលតាមនំពេញនឹងកថោកវាមិនចាំដឹកតាមជើងគោក
អានឹងបើគម្រោងនឹងបានសម្រេចមានន័យថាយួនវាខឹងប៉ុន្តែបើគម្រោងនឹងអឺមិនបានសម្រេចយួនវាអចិនវាខឹងម្ដងឥឡូវបែរគិតម៉េចឥឡូវអឺយួននឹងខឹងទេបើគម្រោងនឹងបានសម្រេចហ៊ុនសែននឹងប្រទីនស្អីឲ្យយួនបន្តែមទៀតដើម្បីយកចិត្តយួនហើយវាខ្ញុំយួនវាមិនខាតទេអាពីរនឹងតែម៉េចកាត់កាត់កោះរងកោះអីឲ្យហ៊ុនឲ្យយួនតែកាត់កោះនឹងអាចបន្ធូរបន្ថយរឿងនយោបាយឲ្យប្រជាពលរដ្ឋយួនមករស់នៅពេញនឹងទៀតឬក៏អាចអីព្រំដែនដីថែទៀតរឿងព្រំដែននេះទៀតចរចាក្រោយទៀតថែព្រំដែនថែដីអណាកាត់ទូថយទៀតអត់យើងមើលឃើញនេះវាព្រោះជាល្បិចកលរបស់វាព្រោះហ៊ុនសែននេះវាមិនដែលហ៊ានប្រឆាំងជាមួយយួននៅពេលណាដែលវាសម្បទានអ្វីឲ្យចិនវាត្រូវតែសម្បទានខ្លះឲ្យយួនហើយឲ្យវាមើលឃើញភាពស្មើគ្នាថាច ਵਾਈ វាតែពីរនាក់អាចិនអាយួននឹងវាត្រូវគ្នាទេវានិយាយត្រូវគ្នាហើយវាដើម្បីគេចចំណេញពីរបបភ្នំពេញនឹងពីរបបហ៊ុនសែននឹងព្រោះវាដឹងថាហ៊ុនសែននឹងជាមនុស្សល្ងើជាមនុស្សដែលសម្លាញ់អំណាចធ្វើម៉េចឲ្យតែវាបានគ្រប់គ្រងប្រទេសហ្នឹងវាបាត់វាកាត់អីខាតអីក៏វាមិនខ្វល់ប្រជាជនងាប់បណ្ណាងាប់ទៅមិនមែនជារឿងម៉ែអូវាទេវាជាប់បាត់អំណាចព្រោះតាប្រទេសកម្ពុជាអាចចេញផ្លូវនេះបងបិសាចនេះយើងជជែកគ្នាថ្ងៃនេះយើងពិភាក្សាគ្នាជាយោបល់អាចចេញផ្លូវនេះទេអាចចេញថាវាអនុញ្ញាតឲ្យធ្វើប្រជិកប៉ុន្តែរាល់ការគ្រប់គ្រងកប៉ាល់ចេញចូលទទួលបង់ពន្ធទទួលចំណូលអីគឺវាដាក់ជំនាញការយួនមកគ្រប់គ្រងទាំងអស់វាដាក់កូនយួនដែលចេះភាសាខ្មែរច្បាស់លាស់និយាយខ្មែរច្បាស់លាស់ហ្នឹងឲ្យធ្វើជាមេបញ្ជាការជាអ្នកគ្រប់គ្រងនៅលើផ្លូវទឹកហ្នឹងតែម្ដងគឺយួនជាអ្នកទូតការតែម្ដងទោះបីជានៅលើដីខ្មែរក៏ដោយរឿងហ្នឹងវាអាចចេញទៅផ្លូវហ្នឹងឯងបងវាអាចតែយើងដឹងថាក្នុងរដ្ឋាភិបាលហ៊ុនសែនហ្នឹងយើងដឹងហើយពាក់កណ្ដាលគឺយួនអ្នកដឹកនាំហ្នឹងហើយខ្មែរមិនមានប្រមាណទេខ្មែរដែលមានស្នេហាជាតិដែលគិតពីផលប្រយោជន៍ជាតិគឺអត់មានមុខតំណែងយីខ្ពស់ធំដល់មិនបានទេវាមានតែពួកអាខ្មែរម្យ៉ាងដែលគិតតែពីផលប្រយោជន៍ក្រុមគ្រួសារផលប្រយោជន៍ផ្ទាល់ខ្លួនទេដែលចូលធ្វើការជាមួយពួកអតកូលហ៊ុននឹងបានបើខ្មែរដែលគិតពីផលប្រយោជន៍ប្រទេសជាតិខលផលប្រយោជន៍ជាតិរដ្ឋមិនអាចទៅធ្វើជាមួយវាបានទេអានេះយើងគិតមើលក្នុងជួររដ្ឋាភិបាលហ៊ុនម៉ាណែតហ្នឹងតែគណៈរដ្ឋមន្ត្រីវានឹងប្រមាណអ្នកហើយគណៈរដ្ឋមន្ត្រីបាហ៊ុនសែនចាស់ហ្នឹងប្រមាណអ្នកទៀតវាគ្រប់ជុំគ្នាមកបាទកូនចៅចំនួនក្រោយយើងមិនឃើញណាស់ខ្លះអ្វីដែលយើងមើលឃើញតែកូនសរខេទៀបបាញ់ស្អីកូនយាយម៉ែសមរណាប្រមាណអ្នកហ្នឹងចុះអាអ្នកក្រុមក្រុមទៀតស្អីទៀតមានគេបានប្រកាសមានបានប្រាប់អាហ្នឹងឈ្មោះអីមកពីណាហ្នឹងអត់ដឹងទេគេអាហ្នឹងវាអាចតែយើងមើលមិនឃើញទេព្រោះរបបហ្នឹងវាអត់មានឯករាជ្យវាអត់មានឯករាជ្យវាអត់ដឹកងំតាមជំនាញយើងទេវាដឹកងំតាមច ਵਾਈ ដែលច ਵਾਈ ឲ្យស្អីទៅហ្នឹងឯងណាស់ហើយបងអូខេឥឡូវខ្ញុំលើកយកវីដេអូវាមកចាក់បន្តទៀតមួយទៀតបកកើតហានិភ័យខ្ញុំសូមប្រាប់ទី1រដ្ឋធម្មនុញ្ញកម្ពុជាគ្មានឲ្យមូលដ្ឋានបរទេសនៅលើទឹកដីរបស់ខ្លួនទេហើយកម្ពុជាគ្មានមហិច្ឆតាឬគ្មានគោលគំនិតឯគ្មានភាពក្លាហាននៅក្នុងការប្រឆាំងរដ្ឋធម្មនុញ្ញខ្លួនឯងទៅទេយើងមិនអោយប្រទេសណាដាក់មូលដ្ឋានទ័ពនៅក្នុងទឹកដីកម្ពុជានោះទេទី2យើងមិនអោយប្រើប្រាស់ប្រទេសយើងជាមូលដ្ឋានប្រឆាំងជាមួយប្រទេសណានោះទេកុំថាមូលដ្ឋានទ័ពសំបីតែធ្វើសកម្មភាពផ្សេងៗប្រឆាំងប្រទេសណាមួយក៏យើងមិនអោយនោះដែរនេះជាមូលដ្ឋានរបស់យើងបាទហើយទី3 4ម៉ែត្រកន្លះយកកប៉ាល់ច្បាំងដឹកកប៉ាល់ហោះមកចូលកប៉ាល់ច្បាំងមួយមួយដឹកសិតតែ100,000 45,000 តោនទាំងតូចផុតខ្លះចូល100,000តោនតែកន្លែងនេះខ្ញុំកំខៅហឹងដឹក4ម៉ែត្រកន្លះវានិយាយថាហេតុមើលកាមេរ៉ាចំដល់វិញទៅក្រោយដោយអូវិញមនុស្សកម្ពុជាគ្មានអីមូលដ្ឋានតបបរទេសនៅលើទឹកដីរបស់ខ្លួនទេហើយកម្ពុជាគ្មានមហិច្ឆតាឬគ្មានគោលគំនិតហើយគ្មានភាពក្លាហាននៅក្នុងការប្រឆាំងរដ្ឋធម្មនុញ្ញខ្លួនឯងទៅទេយើងមិនអោយប្រទេសណាដាក់មូលដ្ឋានទ័ពនៅក្នុងទឹកដីកម្ពុជានោះទេទី2យើងមិនអោយប្រើប្រាស់ប្រទេសយើងជាមូលដ្ឋានប្រឆាំងជាមួយប្រទេសណានោះទេកុំថាមូលដ្ឋានទ័ពសូម្បីតែធ្វើសកម្មភាពផ្សេងៗប្រឆាំងប្រទេសណាមួយក៏យើងមិនអោយនោះដែរនេះជាមូលដ្ឋានរបស់យើងបាទហើយទី3 4ម៉ែត្រកន្លះយកកប៉ាល់ច្បាំងដឹកកប៉ាល់ហោះមកចូលកប៉ាល់ច្បាំងមួយមួយដឹកសិតតែ100,000 45,000 តោនទាំងតូចផុតខ្លះចូល100,000តោនកប៉ាល់ហោះលើនឹងរាប់រឿងដឹក4ម៉ែត្រកន្លះតតាំងពីក្រៅ
បាទអញ្ចឹងបានថាយើងកង្វល់នេះយើងមានចាំបានដែលសារល័យរបស់អាមេរិកថតបាននេះថាស្អីរៀមនៅសមុទ្ររៀមហ្នឹងដែលកំពង់ផែគេហ្នឹងបាទប្រវៃកំពង់ផែគេហ្នឹងគឺធ្វើតាមស្តង់ដាសម្រាប់កប៉ាល់ចម្បាំងចតមិនមែនជាសម្រាប់កប៉ាល់ស៊ីវិលទេហើយអាប់លៀនទៅផោះថ្មីដែលវាធ្វើនៅខេត្តកំពង់ខេត្តកោះកុងហ្នឹងក៏សម្រាប់ដែរកងទ័ពកប៉ាល់បោះយុធាចុះចតដែរមិនមែនសម្រាប់ឯកជនយើងសួរថាកម្ពុជាតើមានភ្ញៀវអន្តរជាតិប្រមាណយើងចាំបាច់ត្រូវការអាប់លៀនទៅផោះនៅកោះកុងហ្នឹងបើយើងតាសៀមរៀបមួយគ្មានទៅផោះចុះផងតើតើនៅក្នុងស្អីពោចន្ទងមួយគ្មានហងឥឡូវវាបង្កើតនៅបិទពោចន្ទងចោលវានៅបង្កើតផលិតយន្តហោះថ្មីតើមានយើងត្រូវការយន្តហោះទេសចរណាមកចុះនៅខេត្តកោះកុងវាអត់មានទេពេលព្រោះអាគម្រោងកាលហ្នឹងគេថតមើលគេវាយប៉ាន់ស្មានហើយប្រទេសកម្ពុជាអត់មានសមត្ថភាពធ្វើហ្នឹងទេគឺមានតែរបស់ចិននេះដែលធ្វើហ្នឹងហើយបើសិនជាមានសក្តានុពលកើតឡើងមានរឿងកើតឡើងអាចមិនអាចច្បាំងជាមួយយួនមែនវាប៉ះពាល់បាទតែមកយូរមែនប៉ុន្តែវាអាចប៉ះពាល់ដល់សមុទ្រចិនអាស្បូកនោះអានេះជាគម្រោងការនយោបាយរបស់អាចិនអាគម្រោងការ Bill Road and ខ្សែក្បាត់ Initiative បាទ Bill Initiative Road ហ្នឹងណាខ្សែផ្លូវមួយខ្សែក្បាត់មួយរបស់ចិនហ្នឹងជាគម្រោងការរបស់វាអាផ្លូវព្រៃឈីកហ្នឹងក៏ដូចគ្នាដែរគឺគម្រោងការរបស់ចិនហ្នឹងក៏ឡើយហ៊ុនម៉ាណែតអារបបតកូនហ៊ុននេះវាដើម្បីកេងចំណេញពីនយោបាយពីការគម្រោងការរបស់ចិនហ្នឹងគឺមកបោកប្រាស់ប្រជាពលរដ្ឋដែរថាវាអើកំពុងតែអភិវឌ្ឍជីកប្រេជីយឹងដើម្បីឲ្យប្រជាជនមើលឃើញថាដឹកស្បៀងដឹកអីវ៉ាន់ដឹកអីទៅលក់ក្រៅប្រទេសបានចំណេញសួរថាការដឹកនាំរបស់វិស័យសេដ្ឋកិច្ចសពឆ្នាំនេះទីក្រុងរំពេញនឹងមានរោងចក្រប្រមាណមានអីដឹកអីខ្លះដើម្បីឲ្យប្រជាជនមានការងារធ្វើចំណេញដឹកមិនតាន់វាអត់មានវាអត់មានសោះអាហ្នឹងហើយបាទយើងមើលឃើញថាជាការបោកប្រាស់ហើយទឹកប្រកបបាទយើងចាប់ប្រាប់បងប្អូនជាប្រដ្ឋាយើងកុំស្ដាប់ពួកនេះវាគ្រាន់តែនយោបាយប្រជាប្រថុតដើម្បីបោកប្រាស់ទេនៅពេលដែលវាសាងសង់អាលៀនយន្តហោះហ្នឹងគាត់ថាអូនឹងមានភៀវទេសចរច្រើនចូលយ៉ាងដើម្បីឲ្យមានភៀវទេសចរមកច្រើនដល់ប្រជាជនមានការងារធ្វើដើម្បីប្រជារីកចម្រើនឥឡូវអានោះសងជាប់ហើយវាអត់មានភៀវទេសចរមកប្រជាជនអត់ការងារធ្វើដែរឥឡូវវាឆ្លៀតមកនិយាយអារឿងប្រេងជីកនិយាយទៀតបើវាជីកប្រេងជីកនឹងអាចមានផ្លូវទឹកមួយដើម្បីដឹកពុកផលធម្មជាតិមកប្រជាជនទៅក្រៅចឹងពេលមានអ្នកណាមើលប្រជាជនធ្វើតែស្រែធ្វើតែដំណាំមកចាក់ចោលហ្នឹងបើវាទីផ្សារផងហ្នឹងហើយវាដឹកស្អីទៅឲ្យវាមានអត់ដឹករបស់របរពីចិនចូលមកក្នុងវិញបាទអានេះអ្វីដែលយើងមើលឃើញបងមិនសាច់ខ្ញុំចង់សួរបងប្អូនយើងកំពុងទស្សនានៅលើ YouTube បន្តិចមុនហ្នឹងខ្ញុំឃើញបងប្អូនទស្សនាលើ YouTube ដល់ទៅជាង200នាក់ឥឡូវធ្លាក់មកនៅសល់ត្រឹមតែ20នាក់ខ្ញុំចង់សួរបងប្អូនដែលកំពុងតាម YouTube នឹងជួយ comment ប្រាប់ផងតើមានបញ្ហាអីដែរបាទមិនមានបញ្ហាអីឬក៏វាដាច់ឬក៏យ៉ាងម៉េចអីមុនហ្នឹងយ៉ាងម៉េចបាទសូមបងប្អូនជួយ comment ប្រាប់ផងព្រោះមុននេះខ្ញុំឃើញចំនួនអ្នកទស្សនានៅលើ YouTube នឹងជាង200ឡើងដល់ជាង200បាទតាមពិតទៅការផ្សាយរបស់យើងនៅលើបណ្ដាញ YouTube នឹងមានអ្នកគាំទ្រច្រើនមែនទែនបាទដោយសារតែpage របស់យើងចេះតែមានបញ្ហាប៉ុន្តែនៅលើ YouTube នឹងអត់ទាន់អត់អីទេបាទឥឡូវក៏ខ្ញុំឆ្ងល់ថាហេតុអ្វីក៏ធ្លាក់មកនឹងបាទចង់សួរបងប្អូននឹងមានបញ្ហាអីអត់បាទនឹងឯងបាទខ្ញុំអត់បានចាប់អារម្មណ៍វិញបាទអូខេបងនឹងឯងឥឡូវយើងបញ្ញានេះកៅគាត់ថាអត់អីទេបាទโอเคនឹងឯងបាទអត់អីឥឡូវខ្ញុំនឹងឯងបងឥឡូវយើងនិយាយពីរឿងនេះយើងស្ដាប់មកគេនិយាយបន្តទៀតនេះខ្ញុំសូមបញ្ជាក់តែមុនសម្ដែងតែចូលលោកបានចេញបញ្ជាក់ហើយវាគ្មានតមូលហេតុអីទេដែលត្រូវទៅបើកកន្លែងនេះជាការយកជាមូលដ្ឋានគម្រាមកំហែងប្រទេសកម្ពុជាគ្មានបង្កើតសត្រូវជាមួយប្រទេសណាដែរយើងប្រកាន់ចំហមិត្តជាមួយគ្រប់ប្រទេសទាំងអស់ហើយសត្រូវជាមួយនឹងគេថាគ្មានយកប្រទេសណាជាសត្រូវយើងសហការរស់ជាមួយគ្នាដោយសុខដុមនៃកម្មនេះគឺជាតើហើយប្រទេសកម្ពុជាមិនហ៊ានទៅសត្រូវជាមួយអ្នកណាទេសូម្បីតែឡាវក៏មិនហ៊ានជាមួយដែរវាគ្មានអីទេហ៊ុនសែនទិញកភ្លើងទិញអីមកហ្នឹងគឺដើម្បីតែគម្រាមផ្ទៃក្នុងគម្រាមក្រមសខេងហើយនឹងប្រជាពលរដ្ឋខ្មែរគ្នាឯងទេប៉ុន្តែបើសិនជាជាមួយនឹងប្រទេសជុំវិញខាងហ្នឹងគឺហ៊ុនសែនហ្នឹងឡើងកញយញយបាទគឺហ៊ុនសែនហ្នឹងខ្លាំងបានតែជាមួយនឹងប្រជាពលរដ្ឋខ្លួនឯងទេបាទអានឹងចង់ប្រាប់អញ្ចឹងប្រទេសកម្ពុជាមានហ៊ុនម៉ាណែតគេហៅនិយាយប្រទេសកម្ពុជានឹងគឺសត្រូវតែជាមួយប្រជាពលរដ្ឋឯងទេតែជាមួយជាតិគេជាមួយសាសគេអត់មានឆ្លើមធំឲ្យហ៊ានជាមួយគេទេគេមកយកព្រំដែនគេមកយកកោះគេមកយកអីហ្នឹងអត់ហ៊ានជាមួយគេទេជាមួយថៃក៏មិនហ៊ានដែរសឹកចិត្តពុះ
push chạy phần bị cháu chỉ pí chỉ mui năng thái riêng số một nè hai tha Campuchia ở miền tây chỉ mui về tây na có phần tai chầm vai là bao Campuchia cứ chấn chầm vai là bao Campuchia cứ chấn cầm bông tại miền tây nhà ha sạt tây tràn chung vinh luôn bà cứ chân nó cứ hòa ngày nó à bằng hai chấm luôn sản một chân càng thấp bông nó cứ chua chỉ môi Philippines phong Indonesia phong xong bay tại Yun là chia cho vài đi thông bằng pot rồi bà hôn sai nó có chân có miền chấm luôn chỉ môi đây hôn mà nay đây bạch kẹp đi thằng cam bị chi ở miền chỉ luôn chỉ môi đã na nó bạch kẹp đi còn tai dương hòa ngày nó cứ chia ốp co rồi bỏ chân cứ chia à giòn rồi bỏ chân mà chân miên chùm lua chùm mùi nạ nà hói hói chân pra tắc đây khám ai thôi chìa lên là than thôi chìa cả lại tầm co xong bà đẹp sắc hói trong kê đài miên chùm lua chùm mùi chân kê nâng bổng plan ti tăng sập bia vút rồi bỏ chân này hói ti tăng sập bia vút rồi bỏ chân này tà ná cứ tắc đây khám ai nó bà tắc đây khám ai nó bà chân kê bay cả nông mà rô tắc đây khám ai hôn mà này bà bạch như dây bao bạch như dây lực màu thạc căn bà chìa ọt miên sạch tây chùm mùi nạ đi Campuchia ở miền này, Campuchia chiếm rất cứ hôn sai nữa, miền sạt tây ta chỉ mới khai khi này nhỉ, và phần tây chỉ vai nè là bao hôn sai nữa, đại miền sạt tây chung từ à chấm nói nhỉ, đại dương cũng tên gì, hôn mà nói Prapi đang trong mà bao trong màu cả lắc cho anh ấy mà tây mình đuôi chơi và mình ai bao bị chia ra khai bán đây nè, bao bị sai. Nên ngày hơi sầm mất riêng, nên hơi dừng kết là thả lỡ vì ở miền còn tỏ mình, dừng mới đó là vì còn tỏ mình. Phần tây xua thả tập về miền chấm băng vấp lớp bạch chân bạch chung con thua bạch chung nếu bây giờ chụp băng mà chọn là hôn sai hiện nay tục như thế hiện khọt chân này bây giờ chụp vẽ lôi cái mà lần giờ bây giờ bao cái chọn mà chọn hát thôi cái là lâu hiện vô mà khọt chân này hiện hàm chân ô chân này có bạch chọn này khó chụp bạp rồi thật không nổi anh hiện chơi chân ấy hiện tập đánh ghê đấy là hiện lực tập đánh ghê đấy chân bàn tha không mà để dưới bọc ra là tập chưa bà rốt được nóng sốc là cái cô đặt luôn anh tiếp đây là bộ mình tray cái đó của man buồn động nhẹ nó tiếp đây prao à hôm nay dễ thấy của tiếp đây cả cho nó âu với mình chân là cô nó đôi chân âm viên ca đập nó đó là cô nè âm chân âu với tiếng bữa tha âu với tao làm mình nước chân bị prey mà viêm sơn đang chụp bắp với viền dây tập đây tập ra mau anh ấy sơn lọ riết mà đo tay khăn lên sơn tập mà riết nơi bữa tay bị chia tập tay ấy hai chân nó đập nó còn mát mà âu với bóng nữa chỉ kê tầm nào giấy đập nó tao mình chân ấy hay mà uất bọc prata kê khi ông sau bằng phớt à mấy anh ấy rom tray mai bằng và sam sai dập sanh mai một show cày đã mấy tờ can này dây ao đã cua ăn ông tẹt đầy ông sau vì ông mới rí chụp ra quay na sao mình là để lấy khơi một tô thôi là nhưng mà đây khơi một tay cái president cái bằng coi dây rom mau nhé cái dây tập buôn đồng tiền pin tiền cái trong sai nước cái tăng ba tăng hai cái một tray bọc cái chụp ra thưa ca với cái dây hết cái thưa ca rồi và nên dây trao anh phải cho đã bao cái bơm đi. Bơm mình sát bơm to tiết nhầm tất cả một lệ. Ok. Nâng ai bỏ ôn hơi gì. Một cần chẳng mấy đáy xong đây là hôn mà này. Nâng ta này dây chẳng trông tớ đấy mà hôn. Nhâm nhau tha này mình tâm thờ vầy vầy tặng ốc mà hôn. Vầy ca hôn mà này dây này cứ cron tay này dây bọc ra. Sở tha nằm phiếp đầm bây bà lòng. Sở tha nằm phiếp đầm bây thua ôn bà chí chân phôn trả lòng ấy mà. Bị pro à phải chị đi chụp buồn nên cần đặt nhom là bây giờ dương mơ sự than là phiệp cầm chia sập ngày nắng á viêm mình chăm ba trâu ca ẻ na ta pro phải chị đang tầm bay đặt tầm lên nhé với nhom mơ khi mà tầm lên gì không nữa ba tầm lên bảo mang khác đại bảo ôn ai vô thà đặt mình toàn tầm lâu khâu lâu đó trâu ca tập lâu tức bàn thao bàn tầm lên viêm đại miên do khi thử gì không bởi dương áp lực phải chi những bước trong thì gì đã là một môn cơ trường cầm rong ca một chân đấy và cầm rong ca áp lực mũi sai quạt mũi một chân này cầm rong ca về và cả tăng bị năm và má nữa bởi sao là chứng ngư covid tụ lớn việt thôi ơi cầm rong ca bỏ viên năng về việc bắt bằng một kẻ đá là lâu viên năng sau là đi tuyết việc không là sầm rốt thôi đầm bay ơi chặt ti bàn tay cầm chia mũi chẳng hỏi nó có bàn tay cầm chia mũi đặt to vì đặt mô là tham tố viên năng của tế cảm chiên là cả một năng bản bản thân ở đây đây là bọc thông tin dưới chân là miền chết cả rút thoát không thôi bản thân cả bất tư bằng ôn đăng hay bất tế cảm chiên dưới miền hiện thời kia
យើងចាំបានកាលពីមុនសម័យដំណុលនេះតើសៀននោះក៏និយាយដូចគ្នាចឹងដែរប៉ុន្តែតបយួតពេញស្រុកខ្មែរបាទអានឹងយើងនិយាយកាពិតបាទហើយណាវិឆេងបានហ៊ុនម៉ាណែតនិយាយដូចអាចតន្ត្រោគ្រីស្ទានាកាងរដ្ឋតកោផ្ដាច់ការនេះបានតែនិយាយថាអត់អនុវត្តទេជាការពិតបាទបំសាក់ម៉ាក់នៅស្រុកគេនិយាយតែក្នុងទូទួទេបាទគេមិនដែលមិនមែនដូចស្រុកខ្មែរទេបាទស្រុកគេនៅអាមេរិកគេនិយាយក្នុងទូទួក្នុងកញ្ចក់ទូទួក្នុងសារព័ត៌មានគេល្បីល្បីដែរហើយក៏គេមាន live វីដេអូយ៉ាងថ្មីថ្មីដែរប៉ុន្តែគេមិនទៅឈោននិយាយណារាប់ម៉ោងចឹងដើម្បីឲ្យប្រជាជនស្ដាប់ដើម្បីឲ្យអ្នកមន្ត្រីអស់នឹងផ្ទះដៃខ្ញុំស្គាល់ថាវាបង្ហិនបំផ្លាញពេលវេលាពួកអាមន្ត្រីអស់ហ្នឹងទៀតណាពួកមន្ត្រីហ្នឹងដូចអត់ធ្វើការស្អីតែលេងមួយថ្ងៃមួយថ្ងៃដើរតាមក្រោយដាក់ហុកកណ្ដាលចាំផ្ទះដៃហ្នឹងជាការពិតបងនៅប្រទេសគេអាមន្ត្រីអស់នេះវាត្រូវយកពេលវេលាហ្នឹងទៅធ្វើកិច្ចការបម្រើប្រជាពលរដ្ឋមិនមែនមកអង្គុយស្ដាប់អាមនុស្សនិយាយអត់ដឹងខ្យល់ហ្នឹងទេបាទអឺមណាបងសូមឲ្យបងប្អូនយើងគាត់ជួយផ្ញើខមមិនជាសំណួរយោបល់អីមកខ្ញុំប្រហែលជា10នាទីទៀតចង់ជម្រាបលាទៅមុនហ្នឹងមិនតឹងឆ្ងល់ណាស់ហេតុអី YouTube ឃើញថាធ្លាក់ចុះមែនតាលេបាទពីមុនហ្នឹង YouTube ឡើងដល់200ជាងហ៎បងយេខ្ញុំអត់បានចាប់អារម្មណ៍ប៉ុន្តែអានេះវាទីបំផុតទេណាវាអត់ដែលឃើញឡើងគេធ្លាក់សង្ស័យមានបញ្ហាទេមើលបងប្អូនបាទយើងមើលស្រីស្អែកកថាមុន91រងើកព្រឹកសង្គ្រាមលោកលើកទី3ស្អីគឺមុន91ដឹងស្អីទេសង្គ្រាមលោកទី3អីអូយអូខ្ញុំសង្ស័យខ្ញុំសង្ស័យអ្នកគឺស្អីស្អែកនឹងខ្ញុំសង្ស័យអឺបងហើយឥឡូវខ្ញុំមកមិនបានវិញស្ដាប់អត់បានចាញ់ចាញ់ស្ដាប់ហ៊ីងយំពេលភ្លៀងធ្លាក់ផងហ៎អីហ៊ីងយំពេលភ្លៀងប្រុសស្ដាប់ហ៎តោះអឺជារិយ៉ាណាហ៊ុនវិលដាយ from China or Vietnam ណាវណ្ណសមក្រាមានអ្នកវណ្ណសមក៏សេតាអ្នកហ្នឹងគ្រុតស្កុតក៏ធ្លាប់តែសេអញ្ចឹងណាអាជើងណូដាក់ក្រមកនៅរហូតមានអ្នកស្ដាប់រហូតដល់ឈឺពោះកើតកូននៅក្នុងកន្លែងតែម្ដងបាទហ៊ុនត្រាតគេថា question journalist conference media គេក៏ទៅសេនៅមិនអស់ទេដល់ក៏សេដូចបរាំងសំនួនអ្នកសន្និសិទ្ធអ្នកកសែតនេះបើតែគាត់សេនឹងលក្ខណៈដូចវិយាករបរាំងមិនហ្នឹងបាទខ្ញុំអត់យល់ទេម៉ាក់បន្សាក់គាត់នៅតែដាក់អកបាទមានអកស្ដាប់បាទរហូតដល់ឈឺពោះខ្ញុំអត់យល់ថាគាត់ទៅសេអកមានអីយ៉ាងម៉េចអកហ្នឹងបាទអ្នកគាត់ចង់និយាយអ្នកទេអ្នកគេអត់ទៅសេអត់សេចឹងឯងអ្នកតតែជាងណូនៅក្រោមអសអបាទជាងណូនៅក្រោមអសអដែលជាអ្នកបានប៉ុន្តែបើបងឯងបាទមកយកមកយកជាងណូទៅនៅក្រោមអសកឲ្យមិនអាចអានមិនទិញទៅជាអ្នកខ្ញុំសួរភាសាខ្មែរបើតាមខ្ញុំនិយាយពាក្យអ្នកដែលសេអចំណូលកហ្នឹងគេសម្រាប់តែប្រធានទេដូចថាអ្នកទៅណាអ្នកនាងទៅណាអ្នកតោលឹកអ្នកនេះអ្នកនោះចឹងបើចំពោះមានអ្នកគេសេណស្អាតចំនួនប្រកចំនួនប្រហែលអ្នក10អ្នក20អ្នកអាហ្នឹងកបតណស្អាតយ៉ាបាទសម្រាប់ចំនួនបាទ Happy the lay by side and fan but happy អីបងកុងរេណូ Happy New Year អីបងបងកុងរេណូបាទខ្ញុំរីករាយជានីខ្មុំទេពអូយឈ្មោះលោយម្លេះមកទៀតហើយអូណែឃើញនេះមុនហ្នឹងឃើញនៅក្នុង YouTube គាត់ឃើញ60នាក់ជាងបាទឥឡូវថយសល់តែ9 10បាទឆ្ងល់ដែរហ្នឹងហើយបាទអឺចប៉ាចំបៃចង់ឲ្យពូនិយាយរឿងកផ្លែងឲ្យក្មួយឥឡូវហ្នឹងមើលហ្នឹងគឺកផ្លែងសិនបងមិនស្អាតមានរឿងកផ្លែងឲ្យអត់អឺខ្ញុំទៅក៏ឃើញរឿងកផ្លែងបាទកាប់ពីថ្ងៃណាដែលពាក់ព័ន្ធនឹងរឿងកផ្លែងណាដែលពាក់ព័ន្ធនឹងម៉ាក់វ៉ាន់សាក់ម្ដងមើលអូស្ដាប់កផ្លែងពាក់ព័ន្ធគាត់ក៏ពេញចិត្តដែរអូខេ
ខ្ញុំអត់យល់ថា YouTube មនសិការហ្នឹងមនុស្សមើលរាប់រយអ្នករាប់រយអ្នកអត់ទេមុនហ្នឹង200ជាងឥឡូវធ្លាក់មកដល់អញ្ចឹងខ្ញុំមិនដឹងដែរបាទមិនដឹងសង្ស័យមានបញ្ហាសង្ស័យ YouTube មានបញ្ហាមែនរឿងកំប្លែងដូចជាអាដូចជាមិនមានទេបងមើលទៅអានខមមិនប្លែងយើងប្លែងនិយាយយូរយូរទៅអស់អស់សាច់រឿងណាស់ណាជ្រះអត់មានរឿងកំប្លែងនិយាយរងថ្ងៃបាទពួកខាកែវគាត់ថាអ្នកគឺជាសពនាមចំណៃឯអ្នកគឺសំចាញ់សម្រោះចំប៉ាចំបៃគឺសំសាមិនអីគេពួកខាកែវនិយាយខ្ញុំដល់តែសេខ្ញុំអានអត់យល់ទេបាទលោកថាកែវគាត់ជំនាញខាងអសរខ្មែរគាត់ច្បាស់បាទរឿងចំប៉ាចំបៃនេះបងបិសាចអត់ស្គាល់ទេបងបិសាចបើឃើញសម្រាប់ចំប៉ាចំបៃប្រហែលជាធ្លាក់នេះធ្លាក់ចំនួន view បងមានសក្តានុពលក្នុងអាស៊ីកងតបចិននិងមានវត្តមានចូលកម្ពុជាមិនខានឡើយជាការពិតសង្ស័យពូវណ្ណដោវ៉ែនគាត់ឈប់មើលនៅក្នុង Facebook គាត់តែមើលក្នុង YouTube វិញអឺអរេពូមិនមែនកុំចេះតែថាអ្នកណាគេអុកឡុក page អត់មានទេ YouTube នេះប្រហែលជាជាប់បំរាមអីមួយឯងបានជាធ្លាក់កំពុងតែផ្សាយធ្លាក់មកនៅប៉ុណ្្នឹងចឹងណាខ្ញុំសង្ស័យបាទសង្ស័យជាប់បំរាមអីមួយតែប៉ុណ្្នឹងឯងបាទអត់អីទេបាទវាធម្មតា YouTube វាចេះបងវាជាប់ថ្ងៃហ្នឹងអញ្ចឹងណាស្អែកយើងផ្សាយទៅទានបាត់ថ្មីវានេះមកវិញបាទបាទបងប្អូនបានថាមានអ្នកណាអុកលុកអ្នកណាអុកលុកពេកហើយYouTube ឯបើពេកបើពេកកំពុងផ្សាយហ្នឹងមាន100ជាងធម្មតាទេបើនៅ YouTube ធ្លាប់មានច្រើនយ៉ាងហ្នឹងអានេះប្រហែលជា YouTube ខ្មែរអមតៈខ្ញុំបានមើលប៉ុណ្ណឹងបើ YouTube UNESCO នេះគឺមានមនុស្សមើលច្រើនបាទច្បាស់ច្បាស់ថានិយាយទៅជួបក្រៅដឹងថាអត់ប្រយហ្មងរត់បាទរត់អូរត់ប្រយហ្មងទៅបាទគ្រិស្ណាកាងថាមិនដល់2050ទេតើកូនហ៊ុនគាត់ជារំសែងនេះដោយចិនយួនគ្រប់គ្រងប្រទេសអស់ហើយយើងជាកំហុសសង្ឃឹមចេះខ្ញុំបានស្ដាប់ប្រធានបទលោកធានសំរស៊ីសភាជាមួយស៊ីសេរីថ្ងៃនេះណាបងប្អូនគឺថារបបភ្នំពេញនេះអាយុវាមិនច្រើននេះវាមិនដែលដែលឃើញប្រទេសណាដែលរបបផ្ដាច់ការដឹកនាំតតកូនតចៅបានយូរទេវាអត់មានថ្ងៃក្រោយទៅអ្នកដែលផ្ដួលបានគឺតបពួកនៅក្នុងរបបពួកប្រជាការហ្នឹងយើងដឹងហើយថាហ៊ុនសែនអ្វីដែលហ៊ុនសែនធ្វើសប្ដាហ៍ហ្នឹងគឺអ្នកដែលតស៊ូចំនួនគាត់តាតាហ្នឹងហ៊ុនសែនជំរុញដកគេទៅដាក់មកដុំ100គេធ្វើការអីយកទៅដាក់យកគេទៅបញ្ចូលជើងចោលហ្នឹងហើយខ្លួនឯងមកកាន់តំណែងរដ្ឋសភាហ្នឹងដើម្បីគ្រប់គ្រងនយោបាយទាំងអស់ទូទាំងប្រទេសហ្នឹងដើម្បីជួយឲ្យហ៊ុនម៉ាណែតកុំឲ្យហ៊ុនម៉ាណែតវាមានបញ្ហាអានេះអ្វីដែលគេមើលឃើញប៉ុន្តែយើងជឿថាអ្នកទាំងអស់នៅក្នុងជួររដ្ឋាភិបាលនៅក្នុងជួរគណៈបព្វជិជននឹងមានអ្នកស្នេហាជាតិក្រោយតើគេស្ម័គ្រចិត្តទេគេស្ម័គ្រចិត្តទេបាទហ្នឹងហើយគេថាលោកប្រធានសាស្ត្រឲ្យជាកត្តាធម្មជាតិហ៊ុនសែនមិនអាចរស់នៅរហូតទេហ៊ុនសែនថ្ងៃណាហ៊ុនសែននឹងដួលហ៊ុនសែននឹងអស់ជីវិតតើអ្នកណាជួយហ៊ុនម៉ាណែតទៀតពីព្រោះហ៊ុនម៉ាណែតមិនអាចគ្រប់គ្រងបានទេព្រោះពីព្រោះហ៊ុនម៉ាណែតអត់មានស្នាដៃអត់មានគេតំណែងអីបានខ្លួនឯងបញ្ចេញសមត្ថភាពអីទេគឺឡើងតាមជើងខោអូទេដល់ពេលដែលអត់ពីហ៊ុនសែនទៅថាសំដៅគេលែងស្ដាប់ហ៊ុនម៉ាណែតតែហ៊ុនម៉ាណែតធ្វើអីកើតបាទអាកន្លែងហ្នឹងមួយយើងគួរតែចាប់អារម្មណ៍ដែរអានឹងជាការពិតមែនបងប្អូន
bà khi nhóm trong châu rùm đại bóng chấm phù hương đại thà chân nằm bị bọn hạ sắp rưỡi ấy nâng hồi giờ bẹp bọn tình năng bật xác là bọn lô bà thiên nâng là gì xảy ra nâng cứ dừng đằng áo ý cứ thà ở quay đại bộ dừng thơ cơ lòng màu nâng cứ chạy cả lực thực chất cứ chạy cả đá xa mạc đây bà chế bọn khám ai nâng bà tế hồi đằng thà nơi tại miền khám ai xảy ra chết nơi chung bình phục đồ đại trong bàn cả phạm đồ hồi mình có một trò bọn bà cả nâng hồi cái đây thằng khâm là bao dương bế dân đồng bà sân chia nước bia tam bữa tới dân chia diêm phạt đầu và bỏ lại cả đòi sân tế bị thi tam địa cả bỏ chân áo tam địa ấy thôi còn dân sừng khâm tha bên nút lục thiên xong năm xí còn sừng khâm tha mà nước đôi chỉ hôn dài nước bia ai kết khơi nhầm pi phò và giáo chia với ai kết khơi nhầm pi miền nam cái tế khá là đồng liêm chỉ khăm ấy hỏi về đang ấy đại lục thiên xong năm xí còn miền bắc bậc cao bậc thọ sanh ra bậc cao đấy, nó cứ tam bậc đấy quật chẳng ao hồn sai nó sầm ra hai chục ao ấy, mai nó chơi được mê đặng nuông đòi chăn chạy khôn này chạy, lớp pe đại miên mà đương mua chấm nôn lực lang thang u sa là yêu bài lục thiên thuần pe khang khang pe, anh nó cứ chia lại đại bay là cái bia bạc hà quật đấy, tam bậc đấy ขลังซาหรือใบขนมขนาดปะตุยขนาดบองไปใส่ดังสาใบนามเลยนี่คือขนาดปะซาเทียนรอดในขนาดปะเสียตะปไตนั่นคือซาหรือใบนั่นคือระคลังคลังดักนี้มาก็เป็นใต้เหมือนมีในยาเคมันอาเราจำนวนรวมดำไปช่วยการจมูกขณีบาลนี่บ่าที่เขาโดยเฉพาะปัญหาชลายตอบจมูกจันปัญหาชลายตอบจมูกนังโรซีปัญหาจุยกาเปียประเทศอุยกรายในนังกาเปียอิสราเอลนั่นคือสัตว์ตั้งปีกระดับปะนั่นเกยโยสลอบขณีเกยตมกอลพอลไปยาวเกียดเกยถมเรื่องนาเด็กเกยอาจจะโยมาอยู่ใจจมูกขณีบาลให้ตัวชนะระบบโลกเชียนซอมลงที่ก็มันเข้าขณีจังไรปีนาเด็กมีสร้างนโยบายได้คือยิ่งชลายตอบไต้นังสกรรมมาเพียบได้หรือเกษตรกรรมมาเพียบก็คู่เข้ากับบางคนใช่นะคือยิ่งจะก็ปัญไทยยังดังสลับไว้จุดใบจิตไปน้องยังลูกประเทศกับท่าเมียนซีออสไซเมียนไซออสซีกับปัญไทยนี่พิจิตรสร้างยุบใบนะเป๊ะได้ยังเมียนกับได้ยังมวยที่นี่ปัญไทยปัญตัวปียังดอกทอยมันจะมันจะเพียนเรียงครัวน้ำเขาเนี่ยลูกประเทศก็เตยใบเจริญกันนักครัวซาครัวซาลูกประเทศจมวยครัวซาลูกคนไซน์เตยไอเมียนปะปะทอสันตอนนี้เมียนไอแบบได้เพื่อเอายังเคยรูปเพียบมวยไทยยังไอเราจำนวนสลายบ้านปนใต้เอาไว้ได้จิกาเคาะจัดนั่นคือได้ซาแต่ฮอนไซน์แบบฮอนไซน์นั่นคือเยี่ยมเหมือนหรือบาดใดขนองใดเกี่ยมมนุษย์ได้มวยจีบกอดนั่นคือได้ขบัดนะก็ได้กอดขบัดเกี่ยนะกอดขบัดส่งไปแต่จมวยหนึ่งไปสวรรค์จันทร์สีกับฮอนไซน์ขบัดได้จริงเนี่ยเมียนกลบักครัวนั่นยิงเกิดมือส่งไปจากบนตอนนี้กับฮอนไซน์ขบัดลุยจะมีบริษัทปีลิกาเนี่ยมาประตอบไปเอาบริษัทปีลิกามาหัวไงก็คือโซดาฮอนไซน์นั่นเมียนจำใส่ในมันเนี่ยที่น่าบอกบริษัทให้สะอาดนะมาคือยังลือตามเกย์ปรับมาว่าเนี่ยได้กดนักไปฮอนไซน์นั่นไงเกย์ทาหัวไงนั่นฮอนไซน์นั่นคือเมียนเดรีกับนันมันเนี่ยประตอบฮอนไซน์นั่นไปจำนั่นเขาสะอาดนะแบบคือมันเนี่ยนั่นคือสะอาดเหมือนแต่แบบบ่าเฮ้ยจังบรรดาคนไทยนั่นคือเราจะรักคนไทยคือจิ้มมันดูกระบอกแบบกระบอกตังเป็นดาวมาจังบรรดาส้มกลมเอาเป็นโต้กลมเอาจำแหลกกลมฮอสเตอร์ดอลเนี่ยต่อสู้บ่านั่นคือเอาไว้เดี๋ยวยังเคยเฮ้ยอ่ะแต่ยี่คือบอกบองไปซะจะคือมันปะปอดได้ป่ะอ๋อคือยูทูบล้างหมดไหมเนี่ยแต่เลยล้างหมดล้างหมดไปเนี่ยคือมันดังได้ล้างจนเคยล้างหมดไปไหนอ่ะเอ้ยนั่งไงบางคนการสมาร์ทก็ทำได้บริจูชานยังมีกันเลยบางตึกบางเสาเลยได้เห็นบางมีนี่นำบริจาคเลยจังเนี่ยโอ้นะเกี่ยห้องให้มวยเกลยยังไปขังปากบอลตบปากยังเสาตบปากมุกเกย์ปากครูนปากปากได้ปากเชิงดีก็ทายยังปลอมมานั่งลบสัตว์มนุษย์การนั่งกล่าวทายยังปลอมสัตว์บุคคลฮาราซิงนั่งก็ทายเซ็กชวลฮาราซิงว่าสรงได้เข้าฉบับบ้านในยังไม่จะปัดบอลเลยปัดอีกบ้านได้เยอะแต่เลี้ยงคอมเมนต์วันสัมมาก็ได้ไปเชียงไปไม่จะก็ได้สิมาวันสัไปคลาสยิมอ่านคอมเมนต์ก่อนจ้องกระไดครุ่นดองดองได้เลยบุพาแก้วก็ดาเลิกนี่เลิกนี่อดเมียนปูนาเถื่อนเมตองนอมดอยขมียนอันยายุกาบุตรบุพาแก้วก็จะเสียงยำอันนั้นโดยอัศวยส่งไปแต่ประคลอบเมียนน้องเปรี้ยก็เวียนนั่งบัดบ่องตะวิ่งขนมขนมปูหรือโกมเจ้านามวยเหมือนคานใส่แค่อันยายุกา
អូឃើញម៉ាក់បានសាក់គាត់សរសេររឿងពេលគាត់ច្រៀងនឹងថាកដងអីហ្នឹងអឺធម្មតាជួនកាលដូចថាអាយុកាលរបស់អឺកដងហ្នឹងគួរដូចថាដល់អាយុកាលអញ្ចឹងទៅបាទពីអរិយបកស្រាយនេះគាត់សរសេរកដងឯហ្នឹងគាត់ច្រៀងមិនសូវព្រោះរសារកដងមិនអីនេះខ្ញុំបាទអានដែរគាត់ថាចេះជួនកាលអាយុកាលកដងហ្នឹងដូចថាដល់ពេលដល់អាយុអញ្ចឹងណាបាទអញ្ចឹងវាពិបាកដែរអានេះ single ត្រូវហើយ account បងហ្នឹងវាអានេះវាឲ្យមួយម៉ោងទៅពេលសុំវិញគាត់ថា share គេទៅវាបិទយើងកន្លះគេបិទយើងទៀតឥឡូវគាត់ថាទៀបៗបានមកវិញវាបើកឲ្យវិញទៀតជាឥឡូវទុកចោលទៅដល់ប្រើដែរតែវាបើកថ្មីថ្មីយើងប្រើមិនបានបញ្ហាចាំទុកចោលសិន account ហ្នឹងទៅប្រាប់ប៉ុលជួបប៉ុលវាទុកវា2 3ខែសិនកន្លះឆ្នាំមិនសិនចាំយកវាមកប្រើបាទមិនអញ្ចឹងទេវាបិទយើងរហូតឡើយអឺកុំអីចំប៉ាចំប៉ៃខ្ញុំនិយាយតាមត្រង់ណាចំប៉ាចំប៉ៃធ្វើអីក៏សមដែរលើកលែងតែរួមមួយកុំអសោះអឺលាក់ single គាត់អានខមមិនក៏ក្តៅខ្លួនអីនិយាយមែនណាកុំនិយាយថាអានខមមិនអឺឥឡូវបើសិនជាអ្នកមានអ្នកអាយុមកសកលខ្ញុំដូចជាចំប៉ាចំប៉ៃអីហ្នឹងប្រហែលជាគាត់ដឹងការជំនាន់ខ្ញុំនៅវ័យក្នុងជាយុវជនគឺអានសភៅហ្នឹងក្តៅធ្វើឲ្យក្តៅខ្លួនគឺទស្សនាវដ្តីជំទង់រីករាយបងវិស័យក៏កើតអត់តាន់ទេបាទបងវិស័យក៏កើតមិនតាន់ទេដោយសារពេលហ្នឹងគាត់នៅអាមេរិកបាទពិតទៅអ្នកនៅជំនាន់ឆ្នាំ9ជាងដល់ឆ្នាំ2001 2003ហ្នឹងក្នុងកន្លងឆ្នាំហ្នឹងគឺនៅមានទស្សនាវដ្តីជំទង់រីករាយបាទល្បីជាងគេបាទអឺនឹងឯងបាទអឺអ្នកណាដែលស្គាល់អ្នកណាសោចហ្នឹងបាទលក្ខ single ចំប៉ាចំប៉ៃហ្នឹងអ្នកសោចហ្នឹងគេធ្លាប់អានហើយតែអ្នកធ្លាប់អានហើយបាទអញ្ចឹងកុំថារឿងម៉ាក់មិនស័កសរសេរ comment មិនឲ្យយើងក្តៅខ្លួនក្តៅណាហើយអាការយើងមើលទស្សនាវដ្តីជំទង់រីករាយហ្នឹងអ្នកនិពន្ធប្រុសទេណាយើងនៅក្តៅខ្លួនចិត្តតែងំតែអ្នកសរសេរជាមនុស្សស្រីដូចម៉ាក់វណ្ណៈទៀតរឿងអីមិនអោយក្តៅខ្លួនឡើយខ្ញុំសួរបាទសំបីតែបងបិសាចហ្នឹងគាត់មិនតែមកក្តៅខ្លួននេះគាត់ក៏ហល់ក៏ហាយទៀតមានអ្នកហឹសណោះចន្ទាគីមគាត់ស្គាល់ចំនៅចេះនៅចាំអូខ្ញុំមើលគ្មានចន្លោះមករឿងណាទេបាទចន្ទាគីមខ្ញុំយល់ថាអត់ដឹងបាយទស្សនាវដ្តីនិយាយពីបញ្ហាប្រភេទហ្មងមិនអញ្ចឹងមែនបញ្ហានេះនិយាយពីរឿងហ្មងតែសេជារឿងហ្មងអញ្ចឹងបានម៉ែចាប់ឲ្យការប្តីអាចំប៉ាចំប៉ៃនេះម៉ែចាប់ឲ្យការទេអីខ្ញុំស្មានតែគាត់ចំប៉ានេះយើងម៉ែចាប់ឲ្យការសบายចិត្តទេគាត់បងចន្ទាគីមប្រហែលជាមើលបាទអូសតែម៉ួយដូចគ្នាបាទខ្ញុំគាត់តែចង់ប្រាប់មិនតាមតែនេះខ្ញុំស្គាល់ឈ្មោះចាងវាងកសែតនឹងទៀតដល់អត់ភ្លេចណារហូតដល់រាល់ថ្ងៃហ្នឹងណាបាទលឹមអេសូរ៉ាដូលឹមអេសូរ៉ាដូគឺជាចាងវាងការផ្សាយកសែតទូទាំងប្រទេសជំទឹករីករាយនំចំប៉ាចំប៉ៃគេថានំមិនធំជាងនាលទេបាទអានឹងវាជារឿងការធ្វើនំប៉ុន្តែបើជាមួយមនុស្សសម័យនេះគឺអត់ដូចមុនទេបាទខុសគ្នាទេបាទបាទសម័យនេះគឺអត់ទេតែកណាមានអាទស្សនៈនំមិនធំជាងនាលហ្នឹងគឺធ្វើឲ្យមនុស្សអត់មានការរីកចម្រើននេះទស្សនៈហ្នឹងយើងត្រូវតែឈប់ប្រើទៅបាទឈប់ប្រើយើងអាចប្រើបានតែក្នុងលក្ខណៈមួយតិចតួចបំផុតប៉ុន្តែបើយើងចង់ឲ្យកូនរបស់យើងរីកចម្រើនណាយើងត្រូវតែបើកឱកាសឲ្យវាបញ្ចេញទស្សនៈរបស់វាហើយហ៊ានទទួលស្គាល់ហ៊ានលើកទឹកចិត្តអ្វីដែលវានិយាយមកត្រូវមិនថាកូនយើងនឹងអាយុប្រហែល5 6ឆ្នាំ10ឆ្នាំណាគឺអត់ថាទេបាទនៅពេលណាដែលវានិយាយតវ៉ាជាមួយយើងហើយវាមានហេតុផលត្រឹមត្រូវយើងគួរតែលើកទឹកចិត្តគួរតែសរសើរវាយើងត្រូវផ្ដល់ឲ្យវាត្រូវវានេះបើមិនទេយើងចង់តែឈ្នះថាអូវាជាកូនវាមិនអាចនិយាយលើសយើងវាមិនអាចតមាត់បានទេអាហ្នឹងវាអាចធ្វើឲ្យគំនិតហ្នឹងគឺវាអត់ទីចម្រើននេះបាទលើកលែងតែការតមាត់ហ្នឹងវាដូចថាវាមិនសមរម្យវាមិនល្អវាខ្លាចទៅជាទម្លាប់អាក្រក់អីចឹងអាហ្នឹងយើងត្រូវប្រាប់វា
ប៉ុន្តែបើសិនជាវាលក្ខណៈជាគំនិតមានហេតុមានផលល្អហើយនឹងយើងគួរតែទៅសារលើកទឹកចិត្តកូនបាទហ្នឹងបើយើងស្រឡាញ់កូនយើងត្រូវតែបើកឱកាសឲ្យវាមិនខុសពីយើងអានេះខ្ញុំនិយាយនឹងខ្ញុំនិយាយនឹងពាក់ព័ន្ធទៅនឹងសង្គមខ្មែរឧទាហរណ៍មួយទៀតហ្នឹងឧទាហរណ៍ដូចជាខ្មែរយើងកាលចំនួនខ្ញុំមិនមែនចំនួនឡើយទេចំនួនខ្ញុំគឺស្រីត្រីគាត់អៀនខ្លាំងបងបិសាចគាត់មានការខ្មាស់អៀនអញ្ចឹងគាត់ពាក់អាវរឹបមែនតើអាវរឹបរឹបរឹបហ្មងអាវរឹបហ្នឹងគឺថាអាវអាវខាងគាត់គឺរឹបហ្មងចាំដល់ពេលគាត់ពេញរូបពេញរាងទៅគឺគាត់អត់មានអារាងកាយគាត់ហ្នឹងវាភាកច្រើនគឺមិនដូចជាមនុស្សស្រីទេបាទហើយដល់ពេលអញ្ចឹងទៅ